បាទខ្ញុំបាទសូមជម្រាបជូននៅខ្លឹមសារនៃជំនួបសម្ដែងការគួរសមរបស់ឯកឧត្តមសាយចៃដែលជាអនុរដ្ឋមន្ត្រីការពារជាតិនិងជាប្រធានអគ្គសេនាធិការកងទ័ពប្រជាជនឡាវចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅវិមានសាមគ្គីភាពនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2026នេះជាកិច្ចចាប់ផ្ដើមសម្ដេចតេជោបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះឯកឧត្តមអនុរដ្ឋមន្ត្រីការពារជាតិរួមទាំងប្រតិភូដែលបានអញ្ជើញមកទស្សនកិច្ចនៅក្នុងព្រះរាជាណាចក្រកម្ពុជានៅពេលនេះសម្ដេចតេជោបានចាត់ទុកដំណើរទស្សនកិច្ចរបស់ឯកឧត្តមអនុរដ្ឋមន្ត្រីការពារជាតិឡាវមកកាន់ប្រទេសកម្ពុជានៅក្នុងឱកាសនេះនឹងជាចលករដ៏សំខាន់នៅក្នុងការជំរុញទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងឡាវឲ្យកាន់តែរីកចម្រើនបន្ថែមហើយនិយាយដោយឡែកគឺទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងកងទ័ពនៃប្រទេសទាំងពីរកាន់តែស៊ីជម្រៅនៅក្នុងឱកាសនោះសម្ដេចតេជោក៏បានរំលេចដោយលើកឡើងអំពីពេលថ្មីៗនេះគឺថ្នាក់ដឹកនាំកម្ពុជារបស់ឡាវមានដូចជាឯកឧត្តមថងលួនស៊ីស៊ូលីតដែលជាអគ្គលេខាធិការបកប្រជាជនបដិវត្តឡាវនិងជាប្រមុខរដ្ឋរបស់ឡាវបានអញ្ជើញមកបំពេញទស្សនកិច្ចនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលជាចំណុចដ៏សំខាន់នៃការឆ្លុះបញ្ចាំងអំពីទំនាក់ទំនងដ៏ល្អរវាងកម្ពុជានិងឡាវនាពេលបច្ចុប្បន្ននៅក្នុងឱកាសនោះឯកឧត្តមសាយចៃដែលជាអនុរដ្ឋមន្ត្រីការពារជាតិរបស់ឡាវបានសម្ដែងនៅការអរគុណជាអនេកដែលសម្ដេចតេជោបានអនុញ្ញាតឲ្យឯកឧត្តមនិងប្រតិភូបានជួបសម្ដែងការគួរសមនៅក្នុងឱកាសនេះឯកឧត្តមបានលើកឡើងអំពីទំនាក់ទំនងដ៏ល្អរវាងកម្ពុជានិងឡាវនៅពេលបច្ចុប្បន្នជាពិសេសសង្កត់ធ្ងន់ទៅលើទំនាក់ទំនងក្នុងវិស័យការពារជាតិកងទ័ពនៃប្រទេសទាំងពីរហើយឯកឧត្តមបានបដិញ្ញានៅចំពោះមុខសម្ដេចតេជោដោយនឹងខិតខំប្រឹងប្រែងនៅការពូនជ្រុំនៃទំនាក់ទំនងរវាងកងទ័ពប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើនបន្តទៀតឯកឧត្តមបានវិតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនៅតាមព្រំដែនដែលជាព្រំដែនសន្តិភាពព្រំដែនសហប្រតិបត្តិការជាមួយគ្នាហើយមាននៅសុខសន្តិភាពសុវត្ថិភាពជាមួយគ្នាបានល្អតាមរយៈការសហការរវាងប្រទេសទាំងពីរក៏ដូចជាកងទ័ពនិងអាជ្ញាធរនៃប្រទេសទាំងពីរផងដែរជាតិនៅក្នុងឱកាសនោះឯកឧត្តមសាយចៃក៏បានរាយការណ៍ជូនសម្ដេចតេជោអំពីសកម្មភាពក៏ដូចជាកិច្ចសហប្រតិបត្តិការដែលឯកឧត្តមបានជួបពិភាក្សាជាមួយនឹងឯកឧត្តមអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទកម្ពុជារួមទាំងរដ្ឋមន្ត្រីការពារជាតិរបស់កម្ពុជាក្នុងពេលដែលឯកឧត្តមបានបំពេញទស្សនកិច្ចនៅក្នុងប្រជាជាតិកម្ពុជាដែលជាកត្តាដ៏សំខាន់នៅក្នុងការដាក់ចេញនៅផែនការពង្រីកនៅទំនាក់ទំនងទ្វេភាគីនៅក្នុងក្របខ័ណ្ឌកងទ័ពកម្ពុជានិងកងទ័ពប្រជាជនឡាវនៅក្នុងឱកាសនោះសម្ដេចតេជោបានសម្ដែងនៅក្តីរីករាយក្រៃលែងចំពោះរបាយការណ៍ក៏ដូចជាលទ្ធផលដែលឯកឧត្តមសាយចៃបានបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាហើយបានជួបពិភាក្សាជាមួយនឹងថ្នាក់ដឹកនាំជាន់ខ្ពស់នៃកងទ័ពរបស់កម្ពុជាដែលជាចំណុចដ៏សំខាន់ក្នុងការពង្រីកបន្ថែមទៀតនៃទំនាក់ទំនងរវាងកងទ័ពនៃប្រទេសទាំងពីរសម្ដេចតេជោក៏បានជំរុញបន្ថែមឲ្យវិស័យការពារជាតិក៏ដូចជាកងទ័ពរវាងកម្ពុជានិងឡាវគឺពង្រីកនៅការចែករំលែកនៅបទពិសោធន៍គ្នានិងការបណ្ដោះបណ្ដាលនៅធនធានមនុស្សរវាងគ្នាទៅវិញទៅមកឲ្យកាន់តែផលផុសនិងមានចំនួនច្រើនជាងមុនតាមរយៈការផ្ដល់អាហារូបករណ៍ជាដើមនៅក្នុងវិស័យការពារជាតិដើម្បីជាផ្នែកនៅក្នុងការរុញច្រាននៃការបណ្ដោះបណ្ដាលនៅមូលធនមនុស្សនៅក្នុងវិស័យការពារជាតិនេះឲ្យកាន់តែរីកចម្រើនសម្រាប់ប្រទេសទាំងពីរសម្ដេចតេជោក៏បានរីករាយនឹងឃើញនៅកិច្ចសហប្រតិបត្តិការដ៏ល្អនៅតាមព្រំដែនរវាងកម្ពុជានិងឡាវដែលមានមកជាមួយគ្នានាពេលកន្លងមកហើយសម្ដេចសង្ឃឹមនឹងជំរុញបន្ថែមឲ្យអាជ្ញាធរក៏ដូចជាកងទ័ពនៃប្រទេសទាំងពីរធ្វើការជាមួយគ្នាបន្ថែមទៀតដើម្បីធ្វើយ៉ាងណារក្សានៅសន្តិភាពសន្តិសុខនៅតាមព្រំដែននេះឲ្យកាន់តែល្អប្រសើរបន្តទៀតហើយជាមួយគ្នានេះសម្ដេចតេជោក៏បានផ្ដល់យោបល់ឲ្យធ្វើកិច្ចសហការនៅតាមព្រំដែននោះមិនត្រឹមតែនៅក្នុងក្របខ័ណ្ឌនៃការពង្រីក នៅទំនាក់ទំនងឲ្យល្អក្របខ័ណ្ឌប្រពៃណីទេគឺដូចជាការប្រយុទ្ធប្រឆាំងនឹងអក្រិតកម្មឆ្លងដែននេះជាដើមក៏ប៉ុន្តែឲ្យលើសពីនេះសម្ដេចតេជោចង់ឃើញនៅកិច្ចសម្បត្តិការសម្រាប់ការគ្រប់គ្រងគ្រោះមហន្តរាយនៅតាមព្រំដែនឧទាហរណ៍ដូចជាទឹកជំនន់នៅតាមព្រំដែនរវាងប្រទេសទាំងពីរឬក៏ភ្លើងឆេះព្រៃជាដើមដើម្បីឲ្យកិច្ចសហប្រតិបត្តិការនៅតាមព្រំដែនរបស់កម្ពុជានិងឡាវនឹងវាមានគ្រប់ទម្រង់ហើយកាន់តែស៊ីជម្រៅបន្ថែមទៀតនេះជាចំណុចសំខាន់ដែលសម្ដេចតេជោបានលើកឡើងហើយសម្ដេចក៏បានចែករំលែកនៅក្នុងបទពិសោធន៍មួយចំនួនទៀតរបស់សម្ដេចនៅក្នុងការដឹកនាំតាំងពីសម្ដេចនៅជាកងទ័ពរហូតដល់សម្ដេចបានធ្វើជានាយករដ្ឋមន្ត្រីនិងចាក់ចេញពីនាយករដ្ឋមន្ត្រីអញ្ចឹងជាពិសោធន៍ដ៏ច្រើនចំពោះចែករំលែកចំពោះប្រតិភូកងទ័ពរបស់ប្រជាជនឡាវដែលបានបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានៅចុងក្រោយឯកឧត្តមអនុរដ្ឋមន្ត្រីការពារជាតិរបស់ឡាវបានសម្ដែងការអរគុណជាអនេកដែលសម្ដេចតេជោបានចែករំលែកនូវបទពិសោធន៍ដ៏ល្អជាច្រើនសម្រាប់រូបឯកឧត្តមផ្ទាល់ក៏ដូចជាប្រតិភូនៅពេលនេះឯកឧត្តមបានចាត់ទុកបទពិសោធន៍របស់សម្ដេចតេជោដ៏ច្រើននិងជាបទពិសោធន៍ដ៏ល្អនេះគឺជាមេរៀនដ៏សំខាន់ណាស់សម្រាប់ឯកឧត្តមផ្ទាល់ក៏ដូចជាប្រតិភូនៅពេលនេះដើម្បីទៅសិក្សានិងឆ្វេងយល់បន្ថែមទៀតជាពិសេសបានជាបទពិសោធន៍នៅក្នុងការអនុវត្តហើយចុងក្រោយសម្ដេចតេជោបានជូនពរចំពោះប្រតិភូឲ្យទទួលបានជោគជ័យនៅក្នុងឱកាសបំពេញទស្សនកិច្ចនៅក្នុងប្រជាណាចក្រកម្ពុជាខ្ញុំសូមជម្រាបជូននៅខ្លឹមសារសង្ខេបនៃជំនួបរបស់សម្ដេចតេជោជាមួយនឹងអនុរដ្ឋមន្ត្រីការពារជាតិឡាវត្រឹមប៉ុណ្ណេះបាទ។